Nhưng tới rương bà dương mùi tiết xong này kia là hôm xóa khen ác an thà. Campuchia dương ách cực rộng bà nhà chôn bò rà tế. Bà nhà chôn ảnh tạo bà vẹt bàn lọ bà xá bàn tạo bì cử xuống mạp tế bàn xâm rạch bằng cách ảnh miên ác kẹt được than ảnh tạo bà vẹt. Xong này kia là hôm xóa khen ổ bà nè dô rọt mần trầy cử xuống mạp tế bàn ảnh chơn đặc nòm kênh bà chôm sẽ đầy em bì bà bòn cực rộng vọt tàm miên chôn bò rà tế xa nơi khăn ông bà đi chân trạng Campuchia FPCS. ในที่สุดในการกระทรวงมหาดไทยสมัยกระทรวงโซเคมีภาษาไทยขนมระยะเปลือกบาคือมวยเวงกูซ้อมกันลองมองประตูไอจิมิงการิคนคลาปัจจัยยื่นบานกรุ๊ปกรองจนบอร์เตจนอันตาประเวบานละอ้อภาษาเชียงมนสมัยมีภาษาเทียทาบาปเรียบเทียบหนึ่งสมัยการมุ่นมุ่นขนมประวัติศาสตร์ระบอบประเทศจีนจากกัมพูชีคือเติบแต่สมัยการปัจจุบันนี้ได้ประเทศกัมพูชียื่นอาจกรุ๊ปกรองปัญหาจนบอร์เตปัญหาจนอันตาประเวบานละอ้อภาษาบรรทัดปีกระทรวงมหาดไทยสมัยบังการอาแกนยุคทันอันตาประเวสมัยเทียทาประปอ
9មកនឹងបដូរពីរបៀបរៀបចំប្រព័ន្ធដែលប្រើប្រាស់កុំព្យូទ័រមកជាប្រព័ន្ធ App ហៅថា FPCS ដែលបានប្រើប្រាស់តាមទូរស័ព្ទ iPad ឬកុំព្យូទ័រដោយមិនចាំបាច់វាយទិន្នន័យម្ដងមួយដូចពីមុនទេគ្រាន់តែយកទូរស័ព្ទ Scan លើលិខិតឆ្លងដែនយើងអាចទាញយកទិន្នន័យបានយ៉ាងឆាប់រហ័សការកត់សម្គាល់ចុះឈ្មោះរាយការណ៍នៅក្នុងប្រព័ន្ធ FPCS បានកើតឡើងដល់ទៅជាង160,000នាក់មាន183សញ្ជាតិហើយចំនួននេះនៅតែបន្តមានកំណើនជារៀងរាល់ថ្ងៃដែលក្នុងនោះទិន្នន័យបានបង្ហាញថាមានជនបរទេសប្រមាណ100,000នាក់កំពុងមានវត្តមាននៅកម្ពុជាហើយសម្រាប់ភ្ញៀវបរទេសដែលបានមកស្នើសុំបន្តទិដ្ឋាការនីរយៈពេលចុងក្រោយនេះគឺសុទ្ធតែជាជនបរទេសដែលបានចុះបញ្ជីវត្តមាននៅក្នុងប្រព័ន្ធ FPCSការកើនឡើងនៃចំនួនឈ្មោះនេះបន្ទាប់ពីក្រសួងមហាផ្ទៃបានប្រកាសកំណត់ថាចាប់ពីថ្ងៃទី1ខែកក្កដាតទៅជនបរទេសដែលមិនមានឈ្មោះក្នុងប្រព័ន្ធ FPCS នេះនឹងមិនផ្ដល់ទិដ្ឋាការបន្តទេបាទនេះរឿងការគ្រប់គ្រងជនអន្តោប្រវេសន៍សម្ដេចក្លាហោមបញ្ជាក់ថាលើនេះយើងទៅមកដល់បច្ចុប្បន្ននេះយើងបានគ្រប់គ្រងល្អពីមុនយើងក៏គ្រប់គ្រងបានដែរប៉ុន្តែគ្រាន់ថាយើងមិនទាន់មានបច្ចេកវិទ្យាអីធ្វើអានឹងវារៀងពិបាកតងថាយើងដឹងហើយប្រព័ន្ធផ្ទុកទិន្នន័យមួយបើសិនជាណាយើងមាន system យើងដាក់ទៅក្នុង computer ឬក៏ server ធំមួយអាហ្នឹងបានតែឯកសារហ្នឹងបើពលៀតជាឯកសារកណ្ដាស់វិញទុកមិនដឹងប្រមាណបន្ទប់ទេបាទហើយពេលទៅរកវិញក៏មិនងាយដែរព្រោះទៅរកហើយវាយ៉ាងបាច់ពិបាកអីយើងឧទាហរណ៍តែចេះទីយើងបើកវចនានុក្រមសភៅក្រាស់មួយហើយទៅអង្គុយមើលទៅរកតែពេលវាយតាមបច្ចេកវិទ្យាមានណាវចនានុក្រមអេឡិចត្រូនិកវាយតែអក្សរចេញភ្លាមបាទអញ្ចឹងបើដូចគ្នាហើយចុះតម្រាំឯកសារជនបរទេសរាប់ពាន់រាប់ម៉ឺនរាប់លានទំព័រណាបាទចុះម្នាក់ជួការ2-3ទំព័រឲ្យទៅណាឬក៏អាចច្រើនជាងនឹងអញ្ចឹងឥឡូវនេះស្រួលយើងមកដល់យើងធ្វើ system ហើយពេលចូលមកផ្ដល់ visa មើល scan តានេះ passport ដែលលិខិតឆ្លងដែនចាយើងបានដឹងអត្តសញ្ញាណគាត់ភ្លាមហ្មងបាទងាយស្រួលនឹងរឿងល្អដែរណាហើយអានឹងបានស្ថាប័នរបស់យើងធ្វើអត្តសញ្ញាណកម្មជនបរទេសអីនោះតែចុះឈ្មោះ register គាត់ចូលទៅក្នុងប្រព័ន្ធឲ្យអស់ទៅអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅចេញចូលយើងដឹងហ្មងបាទយើងដឹងចំនួនជនបរទេសប្រមាណអ្នកស្រីប្រមាណប្រុសប្រមាណអាយុប្រមាណបាទជនជាតិអីខ្លះចេញចូលយ៉ាងម៉េចនារាមានទឹកតកាណាមិនមានទឹកតកាយើងស្រួលមែនតើណាបាទអញ្ចឹងយើងឃើញថាប្រែកផ្សេងផ្សេងក៏កំពុងទៅទៅគឺបច្ចេកវិទ្យានឹងទៅដែរព្រោះយើងចង់ឲ្យទៅជាអីទៅជា e-government បាទ e-government ការរៀបចំប្រព័ន្ធរដ្ឋបាលតាមរយៈបច្ចេកវិទ្យាចា៎